សួស្តីសួស្តីទៅដល់អតិថិជនទាំងអស់របស់ហាងមូទីតាចាសូមស្វាគមន៍មកកាន់account Facebook របស់យើងក៏ដូចជា page របស់យើងចានេះខ្ញុំសូមជម្រាបថាម៉ាស៊ីនម៉ាសាមុខរបស់ហាងមូទីតារបស់យើងដែលមាន function ទាំងអស់5ហ្នឹងបានមកដល់ហើយតែនេះខ្ញុំអត់បានធ្វើការផ្សព្វផ្សាយជម្រាបជូនណាចាហើយសម្រាប់អតិថិជនដែលខាងហាងរបស់យើងជំពាក់ហ្នឹងអញ្ជើញមកយកម៉ាស៊ីនហើយអ្នកដែលបាន booking ម៉ាស៊ីនជាខាងយើងអត់ទាន់ call ទៅ confirm ក៏សូម call មករកយើងវិញគេលោយើងមានការខ្វះចន្លោះនៅក្នុងការ call ជំរាបជូនណាហើយសម្រាប់អតិថិជនថ្មីសូមជំរាបថាដោយសារតែមានការសំណូមពរច្រើនពាក់ព័ន្ធទៅនឹងម៉ាស៊ីននេះសូមទិញនៅក្នុងតម្លៃ $99នៅក្នុង promotion ថ្មីនឹងដដែលហ្នឹងឥឡូវនេះយើងនឹងធ្វើការបន្តនៅ promotion របស់យើងរហូតដល់ថ្ងៃ14កុម្ភៈថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់ដែល package របស់យើងគឺ$99ហ្នឹងបានម៉ាស៊ីននេះមួយហើយនឹងបានសេរ៉ូមរបស់ Corona SHO ហ្នឹងវាមាន4ប្រភេទចា៎វាមានសម្រាប់បន្ទឹងមុខសម្រាប់អ្នកកើតមុនហើយនិងអ្នកមុខរោលហើយនិងមុខសតែសរុបមុខសហ្នឹងគឺតតាពាក់កដាខែ1បានយើងមានមកដល់ចាហើយនៅក្នុងនោះនៅពេលដែលទិញនៅ package $99ហ្នឹងបានពីរមុខនឹងហើយបន្ថែមនៅម៉ាស់កំប៉ុងហ្នឹងមួយកំប៉ុងទៀតចាហើយនឹងក្រែមម៉ាក់ Foxulia ហ្នឹងចំនួន1ទៀតបើសរុបទាំងអស់តម្លៃដើមទាំង4មុខហ្នឹងគឺ$146តែបើសិនជាទិញនៅក្នុងឥឡូវនេះគឺតែតម្លៃ$99ឯងអញ្ចឹងប្រញាប់រុះរាន់កុំឲ្យពេលវេលានេះរំលងឲ្យសោះណាការផ្ដល់ជូននេះមានរហូតត្រឹមតែ100គ្រឿងឯងអញ្ចឹងចាប់ផ្ដើមជឿពីក្នុងការផ្សាយដំណឹងនេះតទៅឲ្យហើយអាចតាក់ទងមកកាន់លេខទូរស័ព្ទ0765257657 6552279 7929កុំភ្លេចណាបើសិនជាចង់អញ្ជើញមហាមុទិតាផ្ទាល់ក៏បានដែរថាតាមម៉ាស៊ីនហ្នឹងវាមានប្រសិទ្ធភាពយ៉ាងម៉េចខ្លះអាចមើលតាមរយៈឃ្លីបរបស់យើងនឹងហើយឬក៏អញ្ជើញទៅហាងនេះផ្ទាល់ហើយក្នុងនោះក៏មានការនាំចូលនៅផលិតផលប៉ាក់គយេជាច្រើនម៉ាក់គយេឈុតហើយនិងផលិតផលជាច្រើនទៅនៅក្នុងការថែទាំសុខភាពរបស់ប្រទេសកូរ៉េក៏ដូចជាប្រទេសជាច្រើនណាចាអញ្ជើញអាចទៅអញ្ជើញទៅបានជាមួយនឹងហាងមុទិតាឬក៏ទស្សនានៅការផ្សាយរបស់មុទិតា Cambodia និង Zorida Online អ្នកដែលមានបញ្ហាផ្សេងៗពាក់ព័ន្ធទៅនឹងសុខភាពអាច inbox មក Zorida Online ឬក៏មូទីតាកម្ពុជាចាអរគុណច្រើនជួបគ្នានៅឱកាសក្រោយបន្តទៀតមានពេលនេះខ្ញុំនឹងឡាយបន្តណាចាអរគុណបាយបាយ